ខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់នៅក្នុងសេចក្តីស្រឡាញ់នៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងអរព្រគុណព្រះអង្គដែលយើងបានរំលែកពេលដើម្បីនឹងសិក្សានៅព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាជាបន្តទៀតនៅថ្ងៃនេះតែមុនដែលយើងនឹងសិក្សានៅព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាខ្ញុំសូមអស់លោកអ្នកបងប្អូនបានសម្របចិត្តអធិដ្ឋានដើម្បីនឹងសូមព្រះពរព្រះក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលរបស់ព្រះអង្គនៅពេលនេះព្រះម្ចាស់ព្រះយេស៊ូវបិតាកូនសូមអរគុណព្រះអង្គដែលព្រះអង្គបានរំលែកពេលសម្រាប់កូនដើម្បីនឹងឲ្យកូនបានសិក្សានៅព្រះបន្ទូលរបស់ព្រះអង្គនៅពេលនេះកូនសូមព្រះអង្គសពព្រះហឫទ័យនិងមានព្រះបន្ទូលមកកាន់ចិត្តទូបង្គំយើងខ្ញុំផ្ទាល់ខ្លួនម្នាក់តាមរយៈការដែលកូននឹងសិក្សានៅព្រះបន្ទូលរបស់ព្រះអង្គនៅពេលនេះផងដែរកូនអរព្រគុណព្រះអង្គកូនសូមថ្វាយការសិក្សានៃព្រះបន្ទូលនេះដោយការដឹងគុណនៅក្នុងព្រះនាមដ៏មានគ្រប់ទាំងអំណាចព្រះចេស្តារបស់ព្រះអង្គគឺនៅក្នុងព្រះនាមនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនព្រះបន្ទូលដែលយើងនឹងសិក្សាជាមួយគ្នានៅថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នាអំពីលក្ខណៈរបស់ព្រះតើព្រះគម្ពីរបានចែងអំពីអ្វីខ្លះអំពីលក្ខណៈរបស់ព្រះដ៏ពិតដែលអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំបានជឿទី1សូមមើលនៅក្នុងព្រះគម្ពីរកូឡូសនៅក្នុងជំពូក1ខ17បានចែងប្រាប់ឲ្យយើងបានដឹងអំពីលក្ខណៈដ៏ពិតរបស់ព្រះបានចែងថាទ្រង់គង់នៅមុនទាំងអស់ហើយរបស់ទាំងអស់ក៏ស្ថិតស្ថេរដោយសារទ្រង់នៅក្នុងខគម្ពីរនេះបានប្រាប់យើងឲ្យបានដឹងថាព្រះអង្គទ្រង់ជាព្រះដែលគ្មានទីចាប់ផ្ដើមហើយក៏គ្មានទីបញ្ចប់ដែរព្រះដែលអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំបានជឿគឺព្រះអង្គមិនមានទីចាប់ផ្ដើមហើយព្រះអង្គមិនមានទីបញ្ចប់ទេដែលព្រះអង្គបានបង្កើតផែនដីយើងទាំងមូលនេះមកគឺផែនដីរបស់យើងមានទីចាប់ផ្ដើមប៉ុន្តែព្រះនៃយើងព្រះអង្គគ្មានទីចាប់ផ្ដើមទេដោយសារព្រះអង្គមិនស្ថិតនៅក្នុងច្បាប់នៃពេលវេលាដែលព្រះអង្គបានដាក់មកលើផែនដីនោះទេនេះហើយទើបព្រះអង្គគ្មានទីចាប់ផ្ដើមហើយព្រះអង្គក៏គ្មានទីបញ្ចប់ដែរព្រះអង្គគឺជាព្រះដ៏អស់កលជានិច្ចនិងអស់កលជានិច្ចទី2នៅក្នុងព្រះគម្ពីរទំនុកដំកើងនៅក្នុងជំពូក147នៅក្នុងខ5ក៏បានចែងប្រាប់ឲ្យយើងបានដឹងអំពីការមួយទៀតអំពីលក្ខណៈដ៏ពិតរបស់ព្រះបានចែងថាព្រះអម្ចាស់នៃយើងខ្ញុំទ្រង់ធំប្រសើរហើយគ្មានឫទ្ធានុភាពហើយមានឫទ្ធានុភាពក្រៃលែងហើយប្រាជ្ញាញាណរបស់ទ្រង់ក៏យល់គ្រប់ទាំងអស់នៅក្នុងព្រះគម្ពីរនេះបានប្រាប់ឲ្យយើងបានដឹងអំពីលក្ខណៈដ៏ពិតមួយទៀតរបស់ព្រះគឺព្រះអង្គទ្រង់ជាព្រះដែលជ្រាបគ្រប់ទាំងអស់ព្រះអង្គគឺជាព្រះដែលជ្រាបគ្រប់ការទាំងអស់គ្មានការណាមួយដែលព្រះអង្គមិនអាចដឹងនោះទេគ្មានកិច្ចការណាមួយដែលលាក់កំបាំងពីព្រះដ៏ពិតនោះទេពីព្រោះព្រះអង្គជាព្រះដែលជ្រាបគ្រប់ទាំងអស់ព្រះអង្គជ្រាបពីគ្រប់ទាំងកិច្ចការដែលកើតមាននៅក្នុងពេលអតីតកាលព្រះអង្គគឺជាព្រះដែលជ្រាបពីគ្រប់ទាំងកិច្ចការដែលកើតមាននៅក្នុងពេលបច្ចុប្បន្នហើយព្រះអង្គក៏ជាព្រះដែលជ្រាបពីគ្រប់ទាំងកិច្ចការដែលកើតមាននៅក្នុងពេលអនាគតផងដែរដូច្នេះគ្មានកិច្ចការណាមួយដែលព្រះអង្គមិនជ្រាបនោះទេពីព្រោះព្រះអង្គយល់គ្រប់ទាំងអស់បានជាខ្ញុំសូមអានជូនឡើងវិញនៅក្នុងព្រះគម្ពីរទំនុកដំកើងនៅក្នុងជំពូក147នៅក្នុងខ5ព្រះអម្ចាស់នៃយើងខ្ញុំទ្រង់ធំប្រសើរហើយមិនមានឫទ្ធានុភាពក្រៃលែងឯប្រាជ្ញាញាណរបស់ទ្រង់ក៏យល់គ្រប់ទាំងអស់ទី3នៅក្នុងព្រះគម្ពីរម៉ាឡាគីនៅក្នុងជំពូក3ខ6ក៏បានចែងប្រាប់ឲ្យយើងបានដឹងអំពីលក្ខណៈរបស់ព្រះដ៏ពិតមួយទៀតគឺបានចែងថាត្បិតអញគឺយេហូវ៉ាអញមិនប្រែប្រួលឡើយហេតុនោះអោពួកកូនចៅយ៉ាកុបអើយឯងរាល់គ្នាមិនបានត្រូវវិនាសទេនៅក្នុងខគម្ពីរនេះបានប្រាប់យើងឲ្យបានដឹងអំពីលក្ខណៈរបស់ព្រះមួយទៀតគឺព្រះអង្គទ្រង់ជាព្រះដែលមិនប្រែប្រួលព្រះដ៏ពិតព្រះអង្គមិនប្រែប្រួលទេទោះបីជាថ្ងៃពីម្សិលមិញថ្ងៃនេះនិងថ្ងៃស្អែកនិងអស់កលរៀងរៀបដរាបទៅមុខបន្តទៀតព្រះអង្គគឺមិនប្រែប្រួលទេ
គឺព្រះអង្គជាព្រះដែលមិនប្រែប្រួលហើយព្រះអង្គនៅតែដដែលដូច្នេះខ្ញុំសូមអាននៅខគម្ពីរនេះឡើងវិញគឺនៅក្នុងព្រះគម្ពីរម៉ាឡាគីជំពូក3នៅក្នុងខ6បានចែងថាត្បិតអញគឺយេហូវ៉ាអញមិនប្រែប្រួលឡើយហេតុនោះឱពួកកូនចៅយ៉ាកុបអើយឯងរាល់គ្នាមិនបានត្រូវវិនាសទេទី4នៅក្នុងព្រះគម្ពីរយ៉ូហាននៅក្នុងជំពូក5ខ26ក៏បានចែងប្រាប់ឲ្យយើងបានដឹងអំពីលក្ខណៈមួយទៀតរបស់ព្រះដ៏ពិតបានចែងប្រាប់ឲ្យយើងបានដឹងថាពីព្រោះដែលព្រះវរបិតាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងណានោះទ្រង់ក៏បានប្រទានឲ្យព្រះរាជបុត្រាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងនោះដែរនៅក្នុងខគម្ពីរនេះក៏បានប្រាប់ឲ្យយើងបានដឹងច្បាស់នៅការមួយទៀតឲ្យយើងបានដឹងថាព្រះអង្គទ្រង់ជាព្រះដែលផ្ដល់នៅជីវិតព្រះអង្គគឺជាព្រះដែលផ្ដល់នៅជីវិតព្រះអង្គគឺជាព្រះដែលប្រទាននៅជីវិតសម្រាប់អ្វីគ្រប់យ៉ាងដែលមាននៅលើផែនដីនេះព្រះអង្គគឺជាប្រភពនៃជីវិតគ្រប់យ៉ាងដែលព្រះអង្គបានបង្កើតផ្ទៃមេឃនិងផែនដីហើយព្រះអង្គបានបង្កើតរបស់សពសារពើឲ្យមានគ្រប់ទាំងចលនាគ្រប់ទាំងជីវិតទាំងអស់ដែលមាននៅលើផែនដីនេះគឺព្រះអង្គជាអ្នកដែលផ្ដល់ជីវិតឲ្យទាំងអស់នោះពីព្រោះព្រះអង្គគឺជាប្រភពនៃជីវិតបានជាខ្ញុំសូមអានជូនឡើងវិញនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក5ខ26ពីព្រោះដែលព្រះវរបិតាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងណានោះទ្រង់ក៏បានប្រទានឲ្យព្រះរាជបុត្រាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងនោះដែរទី5នៅក្នុងព្រះគម្ពីរលោកុបាតនៅក្នុងជំពូក17ខ1បានចែងប្រាប់ឲ្យយើងបានដឹងការមួយទៀតអំពីលក្ខណៈរបស់ព្រះបានចែងថាលុះដល់អាប់រ៉ាមអាយុ99ឆ្នាំនោះព្រះយេហូវ៉ាទ្រង់លេចមកឯគាត់ប្រាប់ថាអញជាព្រះដ៏មានគ្រប់ព្រះចេស្តាចូលឯងដើរនៅមុខអញហើយឲ្យបានគ្រប់លក្ខចុះនៅក្នុងខគម្ពីរនេះបានចែងប្រាប់ឲ្យយើងបានដឹងអំពីការមួយទៀតដែលថាព្រះអង្គទ្រង់ជាព្រះដែលមានគ្រប់ព្រះចេស្តាព្រះអង្គទ្រង់ជាព្រះដែលមានគ្រប់ទាំងអំណាចព្រះអង្គអាចនឹងធ្វើគ្រប់ទាំងអស់បានជានៅក្នុងខគម្ពីរនេះបានប្រាប់ឲ្យយើងបានដឹងថាព្រះអង្គគឺជាព្រះដ៏មានគ្រប់ព្រះចេស្តាខ្ញុំសូមអានម្ដងទៀតជូនបងប្អូនទាំងអស់គ្នានៅក្នុងព្រះគម្ពីរលោកុបាតនៅក្នុងជំពូក17ខ1លុះដល់អាប់រ៉ាមអាយុ99ឆ្នាំនោះព្រះយេហូវ៉ាទ្រង់លេចមកឯគាត់ប្រាប់ថាអញជាព្រះដ៏មានគ្រប់ព្រះចេស្តាចូលឯងដើរនៅមុខអញហើយឲ្យបានគ្រប់លក្ខចុះទី6នៅក្នុងព្រះគម្ពីរអេពីសូនៅក្នុងជំពូក3ខ16ក៏បានចែងប្រាប់ឲ្យយើងបានដឹងអំពីលក្ខណៈរបស់ព្រះដ៏ពិតមួយទៀតបានចែងថាដើម្បីឲ្យទ្រង់បានប្រោសប្រទានឲ្យអ្នករាល់គ្នាបានព្រះចេស្តាចម្រើនកម្លាំងនៃមនុស្សខាងក្នុងដោយសារព្រះវិញ្ញាណទ្រង់តាមសេរីល្អនៃទ្រង់ដ៏ធំប្រសើរក្រៃលែងនៅក្នុងខគម្ពីរនេះបានប្រាប់ឲ្យយើងបានដឹងមួយទៀតឲ្យយើងបានដឹងថាព្រះអង្គទ្រង់ជាព្រះនៃសេរីល្អដ៏ប្រសើរក្រៃលែងនៅក្នុងចុងខនេះបានសម្ដែងប្រាប់ឲ្យយើងបានដឹងយ៉ាងច្បាស់ថាព្រះអង្គគឺជាព្រះដែលមានពេញដោយសេរីល្អហើយសេរីល្អរបស់ព្រះអង្គគឺជាសេរីល្អដ៏ប្រសើរក្រៃលែងគ្មានព្រះឯណាទៀតដែលមានសេរីល្អដូចជាព្រះអង្គនោះទេបានជាខ្ញុំសូមអានជូនឡើងវិញនៅក្នុងព្រះគម្ពីរអេពីសូជំពូក3នៅក្នុងខ16ដើម្បីឲ្យទ្រង់បានប្រោសប្រទានឲ្យអ្នករាល់គ្នាបានព្រះចេស្តាចម្រើនកម្លាំងនៃមនុស្សខាងក្នុងដោយសារព្រះវិញ្ញាណទ្រង់តាមសេរីល្អនៃទ្រង់ដ៏ប្រសើរក្រៃលែងដូច្នេះព្រះនៃយើងព្រះអង្គគឺជាព្រះដ៏មានសេរីល្អដ៏ប្រសើរក្រៃលែងគ្មានព្រះឯណាដូចព្រះអង្គនោះឡើយទី7នៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ជំពូក6នៅក្នុងខ15ក៏បានចែងប្រាប់នៅការមួយទៀតឲ្យយើងបានដឹងថាដែលព្រះនឹងសម្ដែងឲ្យឃើញទ្រង់ក្នុងវេលាកំណត់គឺជាស្ដេចចក្រតែមួយព្រះអង្គដ៏មានពរជាស្ដេចលើអស់ទាំងស្ដេចហើយជាព្រះអម្ចាស់លើអស់ទាំងព្រះអម្ចាស់នៅក្នុងខគម្ពីរនេះបានប្រាប់ឲ្យយើងបានដឹងថាព្រះអង្គទ្រង់ជាព្រះលើអស់ទាំងព្រះ
គ្មានព្រះឯណាទៀតដែលធំលើសជាងអំពីព្រះអង្គឡើយហើយព្រះអង្គគឺជាស្ដេចលើអស់ទាំងស្ដេចគ្មានស្ដេចឯណាទៀតដែលមាននៅលើផែនដីនេះធំជាងព្រះអង្គនោះទេព្រះអង្គគឺជាស្ដេចលើអស់ទាំងស្ដេចហើយព្រះអង្គគឺជាព្រះអម្ចាស់លើទាំងព្រះអម្ចាស់បានជាខ្ញុំសូមអានជូនឡើងវិញនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1នៅក្នុងជំពូក6ខ15ដែលព្រះនឹងសម្ដែងឲ្យឃើញទ្រង់ក្នុងវេលាកំណត់គឺជាស្ដេចចក្រតែមួយព្រះអង្គដ៏មានពរជាស្ដេចលើអស់ទាំងស្ដេចហើយជាព្រះអម្ចាស់លើអស់ទាំងព្រះអម្ចាស់ព្រះអង្គគឺជាព្រះដ៏ធំបណ្ដាច់ព្រះអង្គគឺជាព្រះលើអស់ទាំងព្រះគ្មានអ្នកណាគ្មានព្រះឯណាលើព្រះអង្គទៀតទេគ្មានស្ដេចឯណាលើព្រះអង្គទៀតទេពីព្រោះព្រះអង្គគឺជាព្រះតែមួយគត់ហើយព្រះអង្គគឺជាព្រះដ៏ធំបណ្ដាច់បានជាខ្ញុំសូមរំលឹកឡើងវិញនៅគ្រប់ទាំងចំណុចដែលយើងបានសិក្សាជាមួយគ្នានៅពេលនេះដើម្បីនឹងជួយឲ្យបងប្អូនទាំងអស់គ្នាបានចងចាំហើយយកនៅព្រះបន្ទូលរបស់ព្រះអង្គទៅដាក់ក្នុងជីវិតដើម្បីជាការលើកទឹកចិត្តដល់បងប្អូនក្នុងការដែលយើងរស់នៅដើរតាមព្រះអង្គជាបន្តទៀតក្នុងការដែលយើងរក្សានៅសេចក្តីជំនឿក៏ដូចជាឲ្យយើងបានស្គាល់ព្រះរបស់យើងឲ្យបានកាន់តែច្បាស់បន្ថែមទៀតអំពីលក្ខណៈរបស់ព្រះអង្គទី1នៅក្នុងព្រះគម្ពីរកូឡូសនៅក្នុងជំពូក1ខ17បានចែងប្រាប់ឲ្យយើងបានដឹងថាព្រះអង្គទ្រង់គ្មានទីចាប់ផ្ដើមហើយក៏គ្មានទីបញ្ចប់ដែរពីព្រោះព្រះអង្គមិនស្ថិតនៅក្នុងច្បាប់នៃពេលវេលាដែលព្រះអង្គបានដាក់មកដល់មនុស្សនៅលើផែនដីនេះទេពីព្រោះព្រះអង្គស្ថិតនៅក្រៅច្បាប់នៃពេលវេលានោះឯងទី2នៅក្នុងព្រះគម្ពីរទំនុកដំកើងនៅក្នុងជំពូក147នៅក្នុងខ5ក៏បានប្រាប់ឲ្យយើងបានដឹងថាព្រះអង្គទ្រង់ជាព្រះដែលជ្រាបគ្រប់ទាំងអស់គ្មានកិច្ចការណាមួយដែលលាក់កំបាំងអំពីព្រះអង្គទេព្រះអង្គគឺជាព្រះដែលជ្រាបគ្រប់ទាំងអស់ជ្រាបគ្រប់ទាំងកាលទោះបីជាបច្ចុប្បន្នអតីតឬក៏អនាគតក៏ដោយគឺព្រះអង្គបានជ្រាបនៅលើគ្រប់កិច្ចការទាំងអស់ដែលបានកើតឡើងទី3នៅក្នុងព្រះគម្ពីរកាឡាទីនៅក្នុងជំពូក3ខ6ក៏បានចែងប្រាប់ឲ្យយើងបានដឹងថាព្រះនៃយើងព្រះអង្គជាព្រះដែលមិនប្រែប្រួលទេព្រះអង្គគឺជាព្រះដែលមិនប្រែប្រួលថ្ងៃម្សិលមិញថ្ងៃនេះនិងថ្ងៃស្អែកគឺព្រះអង្គនៅតែដដែលនិងទៅមុខជាដរាបទៀតគឺព្រះអង្គនៅតែដដែលព្រះនៃយើងព្រះអង្គជាព្រះដែលមិនប្រែប្រួលសេចក្តីស្រឡាញ់របស់ព្រះអង្គដែលមានចំពោះយើងគឺព្រះអង្គមិនប្រែប្រួលទេសេចក្តីមេត្តាករុណានិងព្រះគុណដែលព្រះអង្គបានផ្ដល់មកឲ្យយើងក៏ព្រះអង្គមិនប្រែប្រួលដែរហេតុអ្វីពីព្រោះព្រះអង្គជាព្រះដែលមិនចេះនឹងប្រែប្រួលទី4នៅក្នុងព្រះគម្ពីរយ៉ូហានជំពូក5នៅក្នុងខ26បានចែងប្រាប់ឲ្យយើងបានដឹងអំពីការមួយទៀតគឺព្រះអង្គជាព្រះដែលផ្ដល់នៅជីវិតព្រះនៃយើងគឺជាព្រះដែលផ្ដល់នៅជីវិតព្រះអង្គគឺជាប្រភពនៃជីវិតគ្រប់បែបយ៉ាងដែលមាននៅលើលោកនេះគឺព្រះអង្គជាអ្នកដែលផ្ដល់ជីវិតដល់ពួកគេរាប់បញ្ចូលទាំងមនុស្សផងដែរទី5នៅក្នុងព្រះគម្ពីរលោកុបាតនៅក្នុងជំពូក17នៅក្នុងខ1បានប្រាប់ឲ្យយើងបានដឹងការមួយទៀតគឺព្រះអង្គទ្រង់ជាព្រះដែលមានគ្រប់ព្រះចេស្តាព្រះអង្គជាព្រះដែលមានគ្រប់ទាំងអំណាចព្រះចេស្តាព្រះអង្គអាចនឹងធ្វើគ្រប់ទាំងអស់បានគ្មានការអ្វីណាមួយដែលព្រះអង្គមិនអាចនឹងធ្វើបាននោះទេទី6នៅក្នុងព្រះគម្ពីរអេផេសូនៅក្នុងជំពូក3ខ16បានប្រាប់ឲ្យយើងបានដឹងនៅការមួយទៀតដែរគឺថាព្រះរបស់យើងទ្រង់ជាព្រះនៃសេរីល្អដ៏ប្រសើរក្រៃលែងព្រះនៃយើងព្រះអង្គគឺជាព្រះដែលមានពេញដោយសេរីល្អដ៏ប្រសើរក្រៃលែងព្រះអង្គបានបង្កើតផ្ទៃមេឃនិងផែនដីទាំងមូលមកគឺពោពេញដោយសេរីល្អរបស់ព្រះអង្គអ្វីគ្រប់យ៉ាងដែលព្រះអង្គបានបង្កើតមកលើផែនដីនេះគឺមានពេញដោយភាពស្រស់ស្អាតពេញដោយសម្រស់ពេញដោយសេរីល្អដោយសារព្រះអង្គគឺជាព្រះនៃសេរីល្អទី7នៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពុក6នៅក្នុងខ15ក៏បានប្រាប់ឲ្យយើងបានដឹងនៅការមួយទៀតផងដែរគឺព្រះអង្គទ្រង់ជាព្រះលើអស់ទាំងព្រះអង្គគឺជាព្រះដ៏ធំបណ្ដាច់គ្មានព្រះឯណាទៀតធំជាងព្រះអង្គនោះទេហើយព្រះអង្គគឺជាស្ដេចលើអស់ទាំងស្ដេចគ្មានស្ដេចឯណាទៀតដែលធំលើសជាងព្រះអង្គនោះដែរដូច្នេះសូមព្រះអង្គបានប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមបានសម្រុបចិត្តអធិដ្ឋានដើម្បីនឹងបញ្ចប់នៅការសិក្សាព្រះបន្ទូលព្រះនៅថ្ងៃនេះ
ព្រះវរបិតាព្រះអង្គម្ចាស់ព្រះយេស៊ូវកូនសូមអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលដែលកូនបានសិក្សានៅពេលនេះកូនអរព្រគុណព្រះអង្គណាស់សូមឲ្យព្រះបន្ទូលដែលកូនបានសិក្សានៅពេលនេះបានជាទីដែលលើកទឹកចិត្តនិងកំសាន្តចិត្តកូនហើយសូមឲ្យកូនបានចងចាំនៅគ្រប់ទាំងព្រះគម្ពីរដែលកូនបានសិក្សានៅថ្ងៃនេះផងដែរដើម្បីឲ្យកូនបាននឹកចាំហើយនឹងស្គាល់ព្រះអង្គបន្ថែមទៀតអំពីព្រះអង្គគឺជាព្រះដ៏ពិតគឺជាព្រះរបស់កូនដែលកូនបានទទួលជឿហើយឲ្យកូនបានស្គាល់អំពីលក្ខណៈរបស់ព្រះអង្គបន្ថែមទៀតកុំឲ្យកូនស្គាល់ព្រះអង្គបែបស្រមាប់ស្រអាប់ឬក៏បែបស្រពេចស្រពិលឡើយប៉ុន្តែសូមឲ្យកូនបានស្គាល់ព្រះអង្គបន្ថែមទៀតច្បាស់បន្ថែមទៀតតាមរយៈការដែលកូនសិក្សាអំពីលក្ខណៈដ៏ពិតរបស់ព្រះអង្គកូនអរគុណព្រះអង្គកូនសូមថ្វាយក៏អរព្រះគុណហើយកូនសូមថ្វាយការសិក្សាព្រះបន្ទូលរបស់ព្រះអង្គនិងបញ្ចប់នៃការសិក្សាព្រះបន្ទូលរបស់ព្រះអង្គនៅពេលនេះដោយការដឹងគុណនៅក្នុងព្រះនាមដ៏មានគ្រប់ទាំងអំណាចវិជាស្តារបស់ព្រះអង្គគឺនៅក្នុងព្រះនាមនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គដែលបានអរគុណព្រះអង្គអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានរំលែកពេលដើម្បីនឹងសិក្សាព្រះបន្ទូលរបស់ព្រះអង្គនៅពេលនេះដូច្នេះសូមព្រះអង្គបានប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមអរគុណសូមគោរពលាសូមព្រះអង្គបានប្រទានពរ